ងងាត់ដៃបងនេះកតិកដៃបងនេះអាចដៃដៃដៃអាចដៃសាតាដសាអូមហោរណោះដៃមហោរំពុទ្ធយោនេះតែពិតនេះយោពីអាភេទថ្មបាយក្រៀមហ្នឹងនេះគេស្នាពីថ្មបាយក្រៀមហ្នឹងជាដៃហ្នឹងបាទចម្រាញ់អូនេះឡើងខ្មៅពីដៃដៃទីអស់ពុះលៃសួរដៃខ្មៅអាចដៃដែរអត់ពេកដែកជាងជាដែកធ្វើក្រហមបាត់វាមិនដឹងថាឡងធ្វើពីអីណាឡងបណ្ដាវាមានអាដែកមានលឿនដែរក៏វាមិនធំដែរគាត់តាន់ណាគាត់តាន់គាត់ក្រមម៉ែត្រីម៉ែត្រីដែរវត្តសាទីគាត់ក្រមពីណាទៅតំបន់អង្គរបាទស្លតដែកពីអាចដែកនៅមុខប្រាសាទបាកាននេះអំពងតូចតូចនេះសៃអំពងទីយោអំពងទីយោបាទទីយោពេលដែលគេស្គត់ស្លតដែកចំណាស់ចាស់ចាស់មុនតោះចាញ់បង្ហូរដែកអូដល់ហ្នឹងហើយបានអត់លលាយណាបាទអំពងស្លតដែកបង្ហូរដែកខ្ញុំថតឥឡូវយើងទិញដែកតាពីអ៊ីតាលីមកណាដែកវីដែកផលិតសត្រាវុធឬក៏សត្វពាវុធដូចជាលំពេងដូចជាខ្វែវដូចជាដាវដូចជាស្រួញនិងអាវុធផ្សេងផ្សេងទៀតដែលធ្វើពីដែកអញ្ចឹងយើងឃើញអាចដែកនៅកន្លែងនេះច្រើនកំពុងបង្ហូរបាទដែកនៅកន្លែងនេះបើតាមព័ត៌មានបន្ទាល់ពីអ្នកអភិរក្សនិងអ្នកការពារប្រាសាទនេះនៅជុំវិញប្រាសាទប្រខ័ណ្ឌកំពង់ស្វាយនេះគឺមានកន្លែងស្លាកស្នាមហើយនឹងគេឲ្យឈ្មោះថាសំណល់នៃរោងចក្រផលិតដែកផលិតអាវុធសពាវុធដែលធ្វើពីដែកមានដូចជាកំបិតមានពូថៅមានខ្វែវអីជាដើមអានេះយើងគេអីហ្នឹងស្នាមនេះបាទបាទបាទអញ្ចឹងយើងឃើញថានេះគឺជាស្លាកស្នាមដ៏មានអត្ថន័យដែលបញ្ជាក់អំពីការរីកចម្រើននៃសមត្ថភាពផលិតរបស់ខ្មែរយើងដែលគាត់មានការឆ្នៃប្រឌិតបង្កើតសម្ភារអាវុធបង្កើតសម្ភារអាវុធចាក់ដែកតតាំងជាមួយនឹងត្រូវច្រើនណាស់នៅម្ដុំនេះសោស្នាមដែកស្លាកស្នាមស្លាកស្នាមបាទបាទបាទអរគុណបាទខ្ញុំគ្រាន់តែបង្ហាញប៉ុណ្្នឹងឯងបាទបាទអរគុណច្រើនជម្រាបលា